machine ទៅគេឲ្យបដូរទៅបដូរ machine ហ្នឹងមិនបដូរ machine ទេបដូរ converter យើងអាចប្រើសាំងសម្រាប់អា propane ណាដោយអា natural gas ណាសាំងចាក់អាសាំងធម្មជាតិណាមកវាថោកជាងបាទត្រូវទៅ convert machine ហ្នឹងវាអស់2000ហ្នឹងមើលទៅចូលឡានត្រាក់ខ្ញុំឥឡូវមួយកាឡុងបងប្អូនគិតមើល3រៀល7 4រៀលមួយកាឡុងហើយមកកន្លងបើកវាបាន10ម៉ៃជាងហើយឥឡូវចង់ទៅបដូរអា converter ឲ្យគេបដូរដាក់ធ្វើម៉េចយើងប្រើសាំងធម្មជាតិបានមកកន្លងតែមួយរៀល59ដុល្លារនេះបាទអានឹងយើងទៅបដូរគេ convert គេមានគ្រឿងគេដាក់ណាអានឹងយើងអាចចាក់សាំងអាសាំងដែកកេះបានសាំងដែកកេះបងប្អូនយល់ខ្ញុំទេដែកកេះគេហៅ natural gasសាំងដែកកេះសាំងចក្រានបាយអីណាប៉ុន្តែសាំងចាក់ឡានគេហៅ gasoline អាហ្នឹងសាំងវាមានខុសគ្នាហើយសាំងដែកកេះវាថោកជាងប៉ុន្តែត្រូវ convert ទៅសារីម៉ាស៊ីនឡានចាំមើលមកខ្ញុំ call ទៅសួរគេមើលសារីម៉ាស៊ីនឡានគេមាន converter គេហ្នឹងដាក់ហើយអស់ប្រមាណណានៅនេះបើមិនចឹងអត់បើកឡានត្រាក់បានទេវាថ្លៃពេកសាំងបាទលេងមួយរៀល3រៀលជាង7 4រៀលងាប់ឈោមកសួស្ដីលោកអនិច្ចជនបាទសុខសប្បាយកុំទាញខ្ញុំយកដាក់ក្រុមមួយអាឡុងអាអីបាទលឺសំដីវាពួកអស់ហ្នឹងដូចកឹកអភិនចឹងលឺសំដីវាស៊ីបាយលេងឆ្ងាញ់លោកអនិច្ចជនយកមកលើខ្ពើមកពួកនឹងដូចអាចចឹងសំទុះតែស្ដាប់វានិយាយនឹងញ៉ាំបាយមិនចូលបាទពួកនឹងដូចណាយើងដូចយើងកំពុងញ៉ាំបាយឃើញអាចចឹងបងប្អូនសំទុះឃើញវាដូចឃើញអាចចឹងញ៉ាំបាយលេងចូលពួកអស់នឹងវាបានប្រយោជន៍បាទមកថ្ងៃលឺឡែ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 ជីរដ្ឋាភិបាលខ្មែរនឹងជីតាំង20 30ឆ្នាំនៅដណ្ដែលអ្នកជីខ្លះជីតាំងពីក្មេងរហូតដល់សក់សអស់ហើយចិត្តងាប់អស់ហើយនៅតែជីអញ្ចឹងទៅ All right បាទសួស្ដីលោកសវត្តីពេជ្រមកឲ្យលោកសវត្តីពេជ្រឥឡូវក្នុងបន្ទប់នេះណាខ្ញុំឧទ្ទិសនាមយូយូអ្នកគាំទ្រសង្គ្រោះជាតិគេរត់ចោលអស់ហើយណាសូម្បីឲ្យដូចលោកអនិច្ចជនពីដើមគាត់ធ្លាប់គាំទ្រសង្គ្រោះជាតិដែរហើយលោកសវត្តនេះពេជ្រពីដើមធ្លាប់គាំទ្រសង្គ្រោះជាតិដែរអានេះគាត់ឧទ្ទិសហោបងប្អូនបច្ចុប្បន្នសូម្បីខ្ញុំពីដើមគាត់ធ្លាប់និយាយគាំទ្រសង្គ្រោះជាតិណាឥឡូវលេងព្រោះដោយសារពួកនឹងវាអញ្ចឹងពេកលោកប្រធាននឹងក៏ធ្វើនយោបាយថោកចឹងទៅអាកូនចៅនឹងដូចអាចចឹងទៅអាកូនចៅក្នុង Facebook នឹងឲ្យយើងទៅទ្រាំទ្រជាមួយពួកហ្នឹងឲ្យបានខ្ញុំមិនទៅភ្លើជាមួយពួកហ្នឹងមិនទៅជាមួយទេបាទអូខេឥឡូវនេះមានរឿងអីនិយាយលោកអនិច្ចជនបាទអាហ្វហ្គានីស្ថានខ្ញុំនិយាយព្រឹកមិញណាជនភៀសខ្លួនអាហ្វហ្គានីស្ថានតិចទៀតរដ្ឋាភិបាលខ្មែរទទួលយក300នាក់ទៅនៅស្រុកខ្មែរទៅនៅបដោះសន់នេះណាបាទទៅនៅបដោះសន់ហើយពួកហ្នឹងយើងមិនដឹងណាកូនចៅលោកប្រធានលោកអនិច្ចជនឲ្យទៅកាត់ពួកអតាលបងខ្លះទៅខ្លាចលោកវាមានសេចក្តីខ្លាហានគេកូនចៅលោកប្រធានណាឃើញសសសសដូចយួនអញ្ចឹងកាត់យួនកាត់ចិនអស់ហើយកូនចៅលោកប្រធានប្រាប់ថាបើចង់ខ្លាហានដេញកូនចៅលោកប្រធានឲ្យទៅកាត់ជាមួយពួកអតាលបងអាពួកហ្នឹងវាខ្លាហានណាយកពួកតាលបងមកតាលបានមកខ្លះមកកាភីកាភូអីឲ្យទៅប្រកាសជាមួយតាលបានខ្លាចលោកជួយលោកប្រធានបានយេ
ឬដល់ពូនឹងជេរខ្ញុំទៀតមែនណាអាដូចមន់ជុលអញ្ចឹងគេហៅមន់គេកាត់ពូជត្រីក្រឹមក៏ដូចគ្នាគេហៅកាត់ពូជហើយក្រមលោកប្រធានឃើញតែកាត់ចិនកាត់យួនប៉ុន្តែទៅណាចិនយួនក្រាន់បើប៉ុន្តែទៅកាត់ចិនកាត់យួនដូចខុសធៀបមិនមិនដឹងវាអត់មានកាឆ្លាតដូចយួនវាទៅជាវាទៅជាអកអសើទៅវិញកាត់ចិនក៏អកអសើទៅទៀតបើចិនសុតអត់អីនេះណាដល់ពួកក្រមលោកប្រធានកាត់ចិនកាត់យួនទៅអកអសើខូចឌីនអេអស់ចឹងឲ្យពួកនឹងសាកទៅកាត់តាលីបានម្ដងមើលខ្លាចលោកមានសង្ឃឹមយ៉ាតាមសួរលោកអនុជនសួរពួកតាលីបានវាខ្ពើមទៀតណាឃើញពួកកូនចៅលោកប្រធានវាថាអែអែអូអាពួកនឹងមើលងាយស្រីស្រីអាពួកតាលីបានណាអត់បានទេអាពួកហ្នឹងតែកូនចៅលោកប្រធានស្រីស្រីចង់ទៅរកកាត់វាហ្នឹងតាមសួរហ្នឹងវាអាប់យូស្ទៀតដោយកពីកភូហ្នឹងតើញ៉ែញ៉ៃមកវិញជាប់មុខជាប់មាត់អស់ឡើយអាតាលបានអត់បានទេអត់មានគ្រប់សិទ្ធស្រីគ្រប់អីអូខេនិយាយលេងសើចបាទសួស្តីលោកលេខសងបាទលេងសើចទេបាទគាត់និយាយលេងសើចកែអបសុខពូហ្នឹងដល់និយាយលេងសើចចឹងព្រោះអត់មានរឿងអីចាស់ណែទៅនិយាយឲ្យសាច់ការជាមួយពូក្រុមលោកប្រធានសួស្តីលោកស៊ីម៉ាំងកំសាកហើយកំសាកហើយដូចជ្រូកទៀតកំសាកហើយដូចជ្រូកទៀតបាទកូនចៅលោកប្រធានកូនចៅលោកប្រធានសារពូកំសាកណាពូជេពូជបចៅពូជដាក់ប្រដាសាពូជកំសាពូជអ្នកចម្បាំងខ្មែរអង្គរអត់មានទេកូនចៅលោកប្រធានពូជខ្មែរអង្គរអត់មានហ្មងពួកឡើងទៅចម្បាំងកាន់ដាវលំពេងឯបាញ់ធ្នូបាញ់កភ្លើងអត់មានទេកូនចៅលោកប្រធានមានតែពូជេពូជបចៅពូជកំសាហើយកាត់ពួកតាលបាំងខ្លះមើលលោកប្រធានឲ្យលោកប្រធានប៊ុននីមកនេះមានប៊ុននីប៊ុននីឲ្យប៊ុននីជួយស្រែកប៊ុននីបកែផាណាឥឡូវបាទឲ្យប៊ុននីជួយស្រែកតឲ្យឲ្យកូនចៅលោកប្រធានទៅប្រកាត់ពូជាមួយកូនចៅតាលបាំងអត់យូរទេត្រឹមតែ20ឆ្នាំយកមកប្រើប្រាស់បានណាទ្រាំតិចលោកប្រធានគាត់បរាជ័យគឺនយោបាយបរាជ័យ20 30ឆ្នាំឥឡូវប្រាប់គាត់ថាចាំតិចទៀតលោកប្រធានឲ្យកូនចៅលោកប្រធានទៅកាត់ពូតាលបាំងតែ20ឆ្នាំក្រោយបានពូតាលបាំងយកមកប្រើអាយឲ្យទៅច្បាំងជាមួយលោកហ៊ុនសែនប្រហែលអាចមានសង្ឃឹមខ្លះកាត់ពួកតាលបាំងឲ្យយកទៅច្បាំងជាមួយលោកហ៊ុនសែនប្រហែលមានសង្ឃឹមខ្លះនិយាយចេះខ្ញុំត្រូវថ្មោងនឹងសងខាងមិនថាក្រមលោកប្រធានឬសកលណៈប្រជាជនក៏លេងថ្មោងមកខ្ញុំដែរបាននិយាយលេងសើចបងប្អូនវាគ្មានទៅរួចទេដូចបិជារាគេបិជារាគាត់ទៅនិយាយ live show ថ្មីថ្មីគាត់នៅអារ៉ាប់ហ្នឹងណានៅអារ៉ាប់បន្តិចទៀតហ្នឹងតំសួលគាត់មានកូនចៅអារ៉ាប់តែនៅប្រទេសណាមានប្តីអីជនជាតិហ្នឹងតែមានកូនចៅអារ៉ាប់ស្ដាប់ថាអូអារ៉ាប់ពួកវរៈជនវាលខ្សាច់ណា Desert Warrior ណាគេថាវរៈជនវាលខ្សាច់អត់បានទេឃើញទេបិជារាយអីគាត់ទៅនៅអារ៉ាប់អីចឹងទៅអាចមានកូនចៅអារ៉ាប់ហ្នឹងគឺអ្នកខ្លាហានហ្នឹងអាចបន្តពូជខ្មែរអង្គរបានណាបាទបើកូនចៅលោកប្រធានកាត់សិតតាយួនណាហើយមកតាំងខ្លួនធ្វើអ្នកស្នាជាតិអីមិនកាត់សិតតាយួនតាំងខ្លួនធ្វើអ្នកស្នាជាតិខ្មែរខ្ញុំអង្គុយរសើចកពីកពូខ្មែរវាកពីកពូនាងបាលីនោះខ្មែរស្អីអាឡុងនោះខ្មែរស្អីសັດតាពូយួនកាត់យួនមកជេរខ្មែរយើងគ្នាយើងសັດតាយួនតាមពិតពូវាសັດតាយួនសោះហ្នឹងអាហ្នឹងឯងអាល្បិចកលណាយួនមកបន្លំខ្លួនទៅខ្មែរហើយមកជេរខ្មែរយើងសັດតាយួនអេ
ยายเรื่องกระพูใจกระพูว่าน้าบ่าวกระพูแกเธออําเอียนอําเอียนโอ้จะนักนั่งแกยายแกยายหาสมดัดเจ้าสมดัดเลยแกเธอแกโดนนั่งเขมรอายุดอกผมใบฉน้ำบ่าวดมเบอร์ไลโชตัวตัวมันเนี่ยสกาเมื่อคืนกระพูแกแต่งล้วนโดยโกนเขมรยังแกเธอเอียงอําเอียนอําเอียนทะเบียดมันนั่งแกจักบาลเลยนะបែលមានចៅអស់ហើយមកធ្វើអីអាណាដូចតារាកូនអាយុ18ឆ្នាំពួកហ្នឹងជួនកាលយើងមើលបានសើចបងប្អូនអត់ពួកហ្នឹងក៏អត់បានសើចដែរសត្វថ្ងៃបានពួកហ្នឹងយើងកំដរអបសុកនិយាយត្រង់ជឿបាត់ពួកហ្នឹងមើលវំនឹកឡើងបាត់ពួកវាទៅណាអត់ឃើញឡាយជេរសោះថ្ងៃហ្នឹងដូចកេចឡាងអញ្ចឹងគេកេចឡាងកាលនៅម្នាក់និយាយតឹងទ្រូងបាត់កេចឡាងទៅចង់ដើរស្រែកហូមិនបាត់ទៅណាហើយអូខេអរៃបងប្អូនមើលមើលខមមិនបងប្អូនបាទសួស្តីលោកសុកញោមបាទអាលោកសវណ្ណីបាទចត្រាឯងជាក្រុមអ្នកស្នាអាជាតិរបស់លោកប្រធានតិចអត្តបាល់មុខណាអើយកុំនិយាយខ្ញុំតាមចង់និយាយពួកហ្នឹងប៉ុននិយាយវាអត់សុខចេះនិយាយបន្តិចតួយអសុំបងប្អូនអានៅគ្រោះបាទបើមិនញ៉ាំប្រហុកទេវាអត់ឆ្ងាញ់យើងមានតែសាច់ស្តេកសាច់អីយូយូយើងញ៉ាំប្រហុកមកបន្តិចទៅឲ្យវាស្អុយមាត់បន្តិចទៅបើវាឆ្ងាញ់ជួនកាលយើងនិយាយអីគេថាមិនចង់ថោកទាបជាមួយពួកហ្នឹងជួនកាលវាអត់សប្បាយដែរនិយាយត្រង់មកអញ្ចឹងយើងទៅថោកទាបជាមួយពួកហ្នឹងបន្តិចទៅនិយាយទៅវាបានសើចដែរមែនមែនបងប្អូនដូចប្រហុកម៉ាំយើងវាសុយញ៉ាំឲ្យតែដល់ដុសថ្មីយកខ្ពល់មាត់ណាមកអញ្ចឹងបានស្អុយជាប់មាត់ក៏គ្រុកមកប៉ុណ្ណាបើអត់ប្រហុកអត់ម៉ាំអត់មកទេទេជួនកាលវាអត់ឆ្ងាញ់ដែរណាយូយូដាក់ម្ដងទៅហើយពួកកូនចៅលោកប្រធានយើងខ្ញុំតាមចង់ថោកទាបជាមួយប៉ុណ្ណាជួនកាលទៅថោកបន្តិចទៅជាមួយពួកនឹងបានសើចតិចអូខេណាអឺឥឡូវមកប្រមាណ5ជាងបាននៅថ្ងៃអើយនៅថ្ងៃតិចបាទអូនាំកូនប្រពន្ធទៅលេងតាណាដើរលេងនៅផ្សារអីតិចស្អែកទៅចង់ទៅមាត់សមុទ្រអីតិចមួយថ្ងៃបាទសុំទោសបងប្អូនមើលខមមិនអត់ឃើញបាទបើកឡានវាចាំងចាំងថ្ងៃលេងតិចមកបាទអាមកលោកសវណ្ណឌីអញ្ចឹងតាពួកហ្នឹងដូចធ្លុកកប្លែងអញ្ចឹងអញ្ចឹងបានខ្ញុំថាពួកហ្នឹងដល់និយាយពួកហ្នឹងតិចទៅយើងបានសើចពួកហ្នឹងដូចធ្លុកកប្លែងមែនណាមកដូចក្រុមពួកធ្លុកកប្លែងអញ្ចឹងអូខេអើលោកសំស៊ីបាទបាទតួកំ plaign តួធ្លុកត្រូវណាបាទដាក់ឈ្មោះគាត់អីលោកសំស៊ីហៅគាត់ថាអីលោកតាក្តាមក្រោងវិញអញ្ចឹងទៅព្រោះគាត់ឥឡូវដើរកោងកោងហើយដើរប្រមូលលុយគេរៀងដើរកោងកោងខ្លះហើយលោកសំស៊ីបាទហៅតាក្តាមក្រោងវិញអញ្ចឹងទៅអូខេសួស្តីលោកតាំងទុយណាបាទសួស្តីលោកសុកកំលេងបាទនិយាយពួកខាងលោកប្រធានបាននិយាយបើកលេងហ្នឹងឯងបាទអាស៊ីស្ទ័រចារ៉ាមែនតើលោកសាមស៊ីដូចបងនិយាយចឹងចារ៉ាហៅតាក្តាមក្រោងព្រោះមនុស្សខ្ពស់ពេលដកកត់កោងខ្នងតិចហើយរឿងដើរកោងកោងគេហៅថាក្តាមក្រោងហើយខ្មែរគេចូលចិត្តនិយាយចំអន់លេងចឹងណាបាទឲ្យដូចអង់គ្លេសត្បាល់បុកហ្នឹងហៅវាលូតូអីចឹងទៅណានីឡូតូថ្ងៃមុនគាត់បងហៅឡូតូខឹងដល់អូ
นะคังก่อนบองฮาวโลโต้ต้องคังเต้าปะมูลเอน่าจึงกลางมอจีบองเปลี่ยนจำนวนซอยมือเสียนั่งอ่ะจังเอามือเสียนั่งคังฮาวตาฮาวตานี่โลโต้จังเอามือกระดาษจำนวนซอยปูนั่งสูงละก่อนจะเพลิมดังเพลิดก่อนจะกระสับมืออะไรนั่นโลดนะกระเลยสับมือฮาวตาโลโต้ชื่อบองสับมือบอมจีโดยผิวแล้วโอเคว่าโอเคบาดสุดในลูกสกโยนบาดมารยะนี่มันเศร้าจูบลูกออนไลน์เตะบาดสุดในมองสวรรค์นี่บาดเฟซบุ๊กช่องจูนการเมียนบองปนมาจนุนกัดทาคอมเมนต์ก็มึงกันให้อัดเคยไลน์ย่อมชงอลได้มันดังเนี่ยนาเกี่ยวรบกวนเฟซบุ๊กย่อมไหมខ្ញុំឡាយតារហូតមិនបងប្អូនមួយចំនួនបាត់មុខហើយខ្ញុំគាត់ឃើញខមមិននៅពេកគេថាមិនអត់ដែលឃើញបងប្អូនឯងឡាយខ្ញុំថាខ្ញុំឡាយរាល់ថ្ងៃតាអ្នកខ្លះគាត់ចូលមកមើលប៉ុន្តែគាត់ខមមិនអត់កើតខ្ញុំឆ្ងល់ទៅទៀតខ្ញុំអត់បានប្លុកគាត់អីទេហើយសិតតែអ្នកហ្វេនខ្ញុំនឹងអ្នកមើលខ្ញុំបាទសួស្ដីលោកសេកសូហ្វីណាអូខេអរ៉ៃបាទសួស្តីលោកវាសនាច័ន្ទកំទ្រូបាបលោកប្រធានពេជ្របាទទេមិនធ្វើបាបគាត់ទេនិយាយរឿងគាត់សើចតាបាទសើចលេងបាទខ្ញុំមានទៅស្អប់មានទៅខឹងអីគាត់ថាគាត់សើចលេងតាបាទអឺលោកផាន់ឌីស៊ីគាត់ថាសុំសួរមួយសាមស៊ីមកបរាំងវិញហើយបានជួបបៃដិនហើយអត់គាត់ប្រហែលទៅជួបជុំថ្នាក់ដឹកនាំអាមេរិកធ្វើអាមេរិកជួយបច្ចើណាជួយជំនួយកូនចៅគាត់ជើងខ្លាំងឲ្យទៅវាយពួក ISIS ពួកអាមខ្មៅណាអេកូនចៅគាត់សមពួកហ្នឹងបើទៅទប់ណាកូនចៅគាត់ពួកជើងខ្លាំងណាបើឲ្យឡើងទៅច្បាំងជាមួយ ISIS ដោយត្រូវហើយគាត់ទៅខោហើយគាត់ទៅជួបជាមួយលោក Biden ណាជួយផ្ដល់យុទ្ធនាការបញ្ជូនកូនចៅគាត់ជើងខ្លាំងឲ្យច្បាំងជាមួយពួក ISIS ហ្នឹងលោកផែនសវុទ្ធីតាក្ដាមក្រងអីហៅនាយក្ដាប់ខ្នោអូខេម៉ាត់ចោះលោកយាយហួរធ្វើបាបគាត់តែខ្ញុំយាយផាគាត់គេថាយើងរំលោភសិទ្ធិស្ត្រីឡើគាត់ឡាំប៉ាឡើបាទទុកគាត់មកកដប់សិនបាទបាទសួស្តីលោកអោមចន្ទធនបាទបាទនាងណាមកទៀតនាងយ៉ង trailer down trailer ស្អីណាស្អីគេ trailer down trailer អីស្អីអាកាំងច្បាស់តិចអូនាងអេនាងហ្នឹងគេមកគេដៀលខ្ញុំអាតកៅអាចណាបើខ្ញុំទៀតជាតកៅអាចខ្ញុំខ្ពើមរុនកកូតលោកសាមស៊ីណាទុកឲ្យនាងធ្វើតកៅអាចលោកសាមស៊ីទៅហើយដាក់នាងជាប្រនាងតកៅអាចផងលោកសាមស៊ីយល់ទេណាយ៉ង trailer ឯណោះណាខ្ញុំអត់មានតែប្រកួតប្រជែងទៅតកៅអាចឲ្យលោកប្រធានទេនាងតែធ្វើជាប្រនាងតកៅអាចនៅរុនកកូតលោកប្រធានទេខ្ញុំខ្ពើមណាស់កកូតលោកសាលស៊ីអូរ៉ៃណែបាទសួស្តីលោកយូស្រូអូរ៉ៃចៃហួរសងសាបងកញ្ញុលបាទលោកសុកយូនមិនបានស្ដាប់អូនផ្ទាល់អបសុកបាទអរគុណបាទកាហ្វេហើយនៅអូខ្ញុំល្ងាចអត់ទេកាហ្វេទៅពេលព្រឹកអរគុណបាទអូលោកខេមរាកែវគាត់ថាលោកពូគ្រឹស្ណាថាយាយហួរនិយាយស្ដាប់អត់បានមែនតាម្នាក់ទេគេកំ pl ែនគេមើលគេថាឲ្យតែមើលយាយហួរនិយាយគឺគេតាំងទ្រូងមិនដឹងជាគាត់ចង់និយាយអីមកចាញ់បិះបិះបិះហ្នឹងណាណា
มอมจังก่อนยัยบึ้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 ปะบะมันเต้นขย่มทาขย่มต้นเนี่ยไปบะยัยก็ปะบะจิงขย่มตัดเตี้ยนะยังน่าสุดในลูกสนนี่ทั้งไงนี่โจลเมือบองแต่เมียนกีรุกกูนจังเสกก็มันกาได้บัดเมียนไอ้เมียนกีรุกกูนจังเสกก็การบัดออกกุนลูกเชียงนี่บัดออกกุนสุดในบัดช่ำชิ่งเหรอยัยยัยริกุนลูกประเทศนะบ่อดกอดอดเมียนไอ้ยัยที่ไรยังยัยตรังยังเอาไอยังเอาเครดิตอันตีนกอดคลาได้บ่อดมีนกอดก็ยังอดไอ้ยี่ได้นะวันนั้นก็ยังกอดได้ช่วงอลปันได้ยังช่วงอลแจ๊ดแต่มีนกีกับมุกจมูกกอดโรดดอลยูยูต้องยังช่วงอลเนี่ยกับนกมุกนั่งสองสายปู่ยูนมากรอบกับหนังปู่บักไม้ยังไปกูแต่พี่เนี่ยลึกไอ้มาเพย์สามสิบชั้นน้ำกูพี่เนี่ยอีโลกประเทศเบาอันเนี่ยโลกประเทศเธอโยบายมันใช่เนี่ยเพย์สามสิบชั้นน้ำอันละโมโมเนี่ยเซนเนี่ยខ្ញុំដល់យូរយូរខ្ញុំគិតអត់យល់បើខ្មែរយើងពិតប្រកបមិនគួរកាប់មុខអញ្ចឹងមានតែពួកយួនវាធ្វើកាប់មុខដើម្បីទាញឲ្យខ្មែរធ្លាក់ទឹកជាមួយលោកសំរងស៊ីណាយើងខ្ញុំនិយាយពួករុកអានេះយើងនិយាយឲ្យតម្លាភាពខ្ញុំនិយាយនេះបងប្អូនគណៈបព្វវិជាជនបើគាត់ថាគាត់មិនចង់ឲ្យខ្ញុំនិយាយបើតាមមើលព្រោះនិយាយទៅដូចជាបើកឲ្យយុទ្ធសាស្ត្រឲ្យខាងសង្គ្រោះជាតិអញ្ចឹងណាបាទនិយាយដូចបើកយុទ្ធសាស្ត្រឲ្យសង្គ្រោះជាតិប៉ុន្តែគាត់ថាយើងដឹងមានតែយួនទេដែលចង់ទាញខ្មែរឲ្យគ្រប់គ្រងសង្គ្រោះជាតិដើម្បីឲ្យធ្លាក់ទឹកព្រោះលោកសំស៊ីនឹងគាត់ជាមន់សម្លោហើយបើមន់សម្លោវាអត់មានគ្រោះថ្នាក់ដល់អ្នកណាទេណាយល់ខ្ញុំនិយាយចង់ឲ្យសំស៊ី10អ្នកទៅទៀត20អ្នកទៅទៀតគេណាគណៈបព្វជិជនក៏សុបាយមានសំស៊ី100អ្នកគណៈបព្វជិជនកោងតាក់ខ្លាំងវាធ្វើឲ្យកើតសតមន់សំឡោហ្នឹងណា100អ្នក1000អ្នកយល់ខ្ញុំនិយាយបើខ្មែរអ្នកបើពួកអស់លោកហ្នឹងតាំងខ្លួនអ្នកស្នាហាជាតិអ្នកក្លាហានពិតប្រកបខ្ញុំអត់យល់ថាម៉េចនៅតែគាំទ្រសំរងស៊ីខ្ញុំវាអត់យល់មកមានតែអេសក្បាលមួយលើកលែងតែពួកហ្នឹងយួនមែនវាផ្កាប់មុខពិតប្រកបវាបន្លំធ្វើជាអ្នកផ្កាប់មុខបំផុសបំផុលឲ្យតែនាំខ្មែរនឹងទៅគ្រប់គ្រងសំរងស៊ីឲ្យធ្លាក់ទឹកជាមួយសំរងស៊ីទៅប៉ុណ្ណឹងណាខ្ញុំវាគិតអត់មានអីយល់កែវិចំណុចហ្នឹងបាទអត់យល់បងដូចនាងស្អីស្អី trailer trailer ស្អីហ្នឹងសង្ស័យយួនមកហ្នឹងមកស្អែកអ៊ីអូអ៊ីអូធ្វើអីយ៉ាងណាដូចខ្មែរស្នាជាតិខ្មែរស្នាហាជាតិគេណោះ2008គេច្បាំងជាមួយថៃទៅណាហើយវាយកព្រះវិហារនឹង2008ឡើងព្រះវិហារនឹងពួកនាងពួកលោកប្រធានមានទៅជួយការពារទឹកដីទេណាថាពីមុនទៅវាខ្វះឱកាសណាថាពីមុនទៅពួកនាងវាអត់មានឱកាសទេ7មករានោះព្រោះវានៅក្មេងមិនអញ្ចឹងអត់មានឱកាសទៅណាទៅរំដោះជាតិពីខ្មែរក្រហមអីទេចាស់2008មានឱកាសណាណាលោកប្រធានអីមានឱកាសណាក៏ណាចុះថៃវាយក្តាំងមិនមែនវាយមួយថ្ងៃដកតបឯណានៅលើប្រាសាទព្រះវិហារប្រហែលថ្ងៃដែរមិននាំគ្នាជីកប៉ាល់ហោះទៅព្រាមព្រាមទៅណាទៅប្រាប់រដ្ឋថាវាលខ្មែរខ្ញុំមកជួយ volunteer វាយថៃចេញវិញណាអស់លោកត្រូវការជួយឥឡូវយើងឆ្លោះគ្នាយើងទុកមក10សិនណាដើម្បីជាតិយើងឥឡូវយើងកម្លាឆ្លោះគ្នាឥឡូវយើងសុំជួយការពារបន្តិចណាមានកំភ្លើងឲ្យខ្ញុំកាន់កំភ្លើងការពារបាញ់អាថៃឆ្លៀនពៀននឹងតែពួកអស់លោកសង្គ្រោះជាតិមានទេមានធ្វើទេញ៉ែមកសួរត្រង់ត្រង់ជាងណាមានទេដល់អាពួកអស់លោកចោតគេអ្នកក្បត់ជាតិអ្នកលក់ជាតិបែរគេស្លាប់នៅលើសមរភូមិត្រូវថៃបាញ់ប្រមាណអ្នកស្លាប់បាទណាបាទត្រូវថៃបាញ់ស្លាប់ប្រមាណអ្នកបាញ់ស្លាប់គេបូជាជីវិតនឹងអ្នកស្នាជាតិពិតប្រាកដអ្នកដែលស្លាប់នៅតាមចម្បាំងនេះណាលោកទឹមទឹបនិវត្តមកមួយទៀតគេថាអ្នកអីវិភាវិកលចរិតវិកលចរិតដោយសារខ្ញុំមិនចេះត្រូវកគូលោកសំរងស៊ីណាអ្នកវិភាគេថាស្នាជាតិវិភាសត្វបណ្ឌិតទាំងឡាយសត្វតពួកដោយអង្រេត្បាល់បុកអីហ្នឹងសត្វបណ្ឌិតពួកលោកណាហ្នឹងសត្វអ្នកត្រឹមត្រូវណា
อาเรื่องชกูดังเชียอาศัยตะลือเนี่ยได้เจ้าตรูกับกูดซามังซีแต่เนี่ยน่าตรูกับกูดซามังซีเนี่ยนั่งจะวีระบอร์สไนฮาจีดบ่นดึกลูกครูเนี่ยครูอ่ะโดยเนียงบาลีจังมักเจชายตกบทมาเนี่ยก่อนจะโจลมักจุนกาเมียนสรามียนไอ้พักบ่นัวอู้นะอู้บ่นัวนะปู่โลกสัตว์โอ้นั่งเนี่ยครูเนี่ยครูนะอันนั้นก็ตีหอเนี่ยครูนะให้ยกมนุษย์มนุษย์จังจังเธอครูเนี่ยสนาจีได้เตชเนี่ยเกย์ก้าซาเนี่ยครูจังบานปู่อ๋อโลกนั่นเวลางวงดับจิตนั่นไงหัวครูสัตว์ทุนหนึ่งนะโดยซ้อนอะไรมาไงไงยิ่งปูตึกหมดยูยูหลับนะจำจังยิ่งปากกว่าได้ปะระก่อนได้ปากย้อมปะระย้อมเคยอย่างเราวิจับเตยับเตยจำยิ่งมาได้นะเต้าเจลูกครูอ่ะฮะนะลูกครูอ่ะโดยอ่ะลงกับเปิดไอ้จะดามซะแต่เนี่ยปลายเนี่ยลูกครูอ่ะนะเวียนมีนสัญญาบัตรเนี่ยปลายลูกครูมาไปนะซะลูกเนี่ยปลายลูกครูอ่ะซะให้อ่ะลูกจังบานปูอ่ะลูกนั่นเวียนละงวงดับจิตอ่ะจังยังโรคครูโรคไอ้หกเนี่ยกิจจะดังติดตึงเนี่ยขย่มเวียนละงวงเวียนกูดเม้นนะโดยลูกทานยังไงนะนะบัดตัวใบโดยลูกท้าตัวยังไม่ก็ขย่มมีนสัญญาบัตรใจมีสกปรกนั่นนะก็ใหญ่เลยนะสัญญาบัตรเขียนว่าเรียนเอาลุยรอบแสนเติมทั้งไงมุนบองเอาเกี่ยมาแสนนะปัดได้ปัดได้นะทั้งไงมุนติงเตี้ยเจอเงี้ยไงบองอ่ะทลายจะเปียลุยจะลาเกี่ยมาแสนได้ปัดได้นะเขียนชกูดอย่างนั้นก็จะนายลุยเรียนเอาหัวแสนนะตัวใบชกูดเชี่ยก็เขียนบ้านโจลจะลาเรียนลุยเอาหัวแสนมีสัญญาบัตรเนี่ยปนปุโลกแต่เนี่ยปราจอโลกด้วยอาคลาโรคอัดจอบไฮสคูลพ่ออาคลาขวานบานโจลเรียนสลาวอดเจ๊ตะกรุยจ้าจ้าโยกลุยนั่งโดยอาลงกับเปิดไอ้นั่งมานะบานตะกรุยจ้าจ้าบูจ้าจ้าจำลองพกนั่งเบาอเมริกบอกเลี้ยงอเมริกนะบอกดอลอเมริกเกลียกรายน้ออเมริกนั่งนั่งเนี่ยปลาจอโลกไอ้อาปลาจังจังไอ้บานเวียนเพย์สามสิบชั่นน้ำนั่งเวียนเอาระปราจีนะลูกเต็มอันนี้วอดโอเคบาทลูกบุญเศษเวียมันบานช่วยตีเวทแทนเตียงตะจับได้จมวยไทยบาทตรำตราลูกบุญเศษไทยวัยยกแปรเฮียปู่นั่งเหนื่อยนะบาทาจะนอนขมายหอมตัวโดยเฉพาะใหญ่จะนอนขมายหอมมันมีหนอกะกาเปียตึกได้แล้วพายสนาได้ยังเคยเนอะไทยวัยโจสกขมายว้าน่าเนี่ยนายโยบายทนทนนั่งเนี่ยน่าก็เธอการได้ก่อนน่ะเต้าเจ้าเกเลียปอเกเจเกไปเจ้าเกเจ้าตาหุ่นแสนกบฏจีดเนี่ยน่าก็เธอการได้นะจังเอาเข็มเธอกับบ้านได้ไงน่าเพียบสองซีอัดบ้านเต้าดิเขาจะตราแก้วตะลางเลยเวตะกาบเข็มก็แจ้งยิ่งเจียงยิ่งเจ้ายิ่งเลียปอได้นะหาวสักเข็มหาวลางลางเวตะกาบខ្ញុំអត់ឲ្យនិយាយចាញ់សំងស៊ីទេអារឿងឌីលអារឿងកោលទោសអារឿងអួតរឿងកុហករៀនបានតម្រេះវិជ្ជាប៉ុណ្ណេះដែរគាត់ថាអារឿងកុហកនឹងវាមិនចេះភូតនឹងវាមិនចេះមានតែសំងស៊ីតែចេះភូតម្នាក់ឯងនោះណាសិនតែភូតមកជួបឯណាអារមន្ត្រីរាជការអាមេរិកឥឡូវទៅដល់ណាដើរលេងនៅ San Francisco ទៅណាឲ្យភ្ញាក់រលឹកផងអស់លោកណាមុនមកអាមេរិកនឹងសិនតែអូយើងគេអញ្ជើញទៅយើងនឹងវាណាណាគេអញ្ជើញទៅមានតែយើងទេគេលើកឲ្យអនុញ្ញាតឲ្យចូលឥឡូវបរាំងគេបិទមកឲ្យចូលទេយើងចូលនឹងប្រហែលយើងមានសង្ឃឹមធំណាព្រោះគេឲ្យយើងចូលតែជួបមន្ត្រីរាជការឯណាដល់មកដល់លេចធ្លោទៅប្រមូលលុយចាស់ចាស់អស់ពីប្រមូលលុយចាស់ចាស់ទៅថតលេងមាត់សមុទ្រនៅ San Francisco ហើយពួកអស់លោកនឹងខ្វាក់ភ្នែកទេណាខ្វាក់ភ្នែកទេឥឡូវខ្ញុំនិយាយត្រង់ត្រង់ខ្វាក់ភ្នែកទេអត់ចេះមើលទេមេដឹកនាំអស់លោកនឹងធ្វើឲ្យម៉េចលោកមានភ្នែកមើលទេយកភ្នែកទៅមើលឬក៏យកកកូតអាចទៅមើលបាទបើមនុស្សគេយកភ្នែកទៅមើលគេឆ្ងល់ចំសាំងស៊ីថាទៅជួបបៃដិនជួបមន្ត្រីអាមេរិកឥឡូវម៉េចដើរប្រមូលសារសម្បត្តិខ្ញុំទាយសាំងស៊ីច្បាស់ដូចមើលបាតដៃយ៉ាងខ្ញុំថាសាំងស៊ីថាប្រមូលលុយហើយបន្តិចទៀតតែថតដើរលេងមាត់សមុទ្រ
ខ្ញុំបាននិយាយតាំងពីមុនលោកសានស៊ីនឹងមកសកម្មិចទៀតពួកខ្ញុំឃើញចរិតគាត់អញ្ចឹងប្រមូលលុយនីលកាហើយគាត់ដើរថតមាត់សមុទ្រមកដល់តែហ្នឹងប្រមូលលុយទៅថតទៀតហើយអ្នកនយោបាយយើងអត់មានការងារធ្វើប្រកបហើយយើងប្រមូលសោមសមុទ្រពីគេកុំឲ្យគេចោតកុំឲ្យគេចាប់ថ្នាក់ណាលុយយើងក៏ដោយយើងអត់យកលុយដែលគេចូលមកយើងក៏ដោយលុយយើងចាយពីកប៉ៅក៏ដោយប៉ិនកុំឲ្យគេចាប់ថ្នាក់កុំឲ្យគេសង្ស័យណាយើងទៅលេងមាត់សមុទ្រអីចង្រៃអីកុំឲ្យគេថតមកផុសទៅវាយ៉ាងម៉េចបើមិនបានផុសទៅវាងាប់អីណាយើងមេដឹកនាំទាំងមូលផុសដើរលេងផុសជីកប៉ាល់ហោះផុសជីស្គីបើចង់សុបាយអញ្ចឹងកុំតាំងខ្លួនអ្នកស្នេហាជាតិណាអើយនាងនាងអីនាង trailer ប្លុកចោលមួយទៅស្ដាប់ពួកអតុយហតុយហាងទៅអូខេណាទៅស្ដាប់ពួកទៅស្ដាប់គ្រូអស់លោកនាងណាមកជេរខ្ញុំក៏គ្មានបានប្រយោជន៍ទេអ្វីដែលនាងជេរខ្ញុំត្រឡប់ទៅខ្លួននាងវិញទៅបងប្អូននៅទីនេះគេមើលគេឃើញដឹងថានាងជាមនុស្សល្ងង់ខ្លាមនុស្សកាប់មុខហើយមិនបាច់ចាំនិយាយច្រើនប្លុកចោលមួយណាហើយបើចង់មកអុកឡុកខ្ញុំទៀតទៅបង្កើត account ថ្មីទៅអូខេlock ចោលមួយបាទអូខេយើងបដៅបន្តិចទួចហើយបើយើងបដៅហើយនៅតែអញ្ចឹងមិនភ្ញាក់ block ចោលឯណាលោកទឹកនិមិត្តហ្នឹងតិចទៀត block មួយទៀតណាតែបដៅមិនឡើងទេ block ចោលមិនដឹងខាតអីខ្ញុំនិយាយនេះមានបានលុយហ្នឹងណាអ្នកឯងមិនចូលចិត្តទេដល់ចាញ់ទៅកុំឲ្យខ្ញុំធាក់ចាញ់តន់ណាបានលុយហើយដើរលេងបានលុយហើយដើរលេងអ្នកនយោបាយប្រកាសយោអីចឹងណាសំគាត់ណាមនុស្សគាត់ណាមិនសំអ្នកនយោបាយទេអញ្ចឹងហើយបានខ្ញុំប្រើពាក្យថា politic ណា political tourism ខ្ញុំបានប្រើពាក្យដឹងថាគាត់ជាអ្នកនយោបាយដើរលេងណាដើរទស្សនៈទៅចង់ទៅលេងជប៉ុនណាពីអ្នកប្រពន្ធគាត់ក៏ប្រកាសអើយើងទៅសួរសុខទុក្ខបងប្អូននិស្សិតនៅប្រទេសជប៉ុនតាមពិតចង់ទៅដើរលេងជប៉ុនសោះហ្នឹងណាចង់ទៅដើរលេងប្រទេសជប៉ុនទៅញ៉ាំស៊ូស៊ីនៅប្រទេសជប៉ុនណាគាត់នឹកឃើញតែម៉ែវាណាហេយើងដូចខានទៅជប៉ុនយូរហើយយើងដូចឃ្លានស៊ូស៊ីហ្នឹងយាយប្រពន្ធគាត់ថាមែនតាប៉ាវាគិតទៅរលេងជប៉ុនម្ដងយើងអញ្ចឹងប្រកាសខ្ញុំថ្ងៃនេះសំស៊ីត្រូវទៅជួបថ្នាក់ដឹកនាំនៅជប៉ុនណាប្រកាសអញ្ចឹងទៅកប៉ាល់ហោះហ្វ្រីបើប្រាប់គេថាគាត់ទៅដើរលេងអាណាទិញសំបុត្រកប៉ាល់ហោះឲ្យគាត់ដល់គាត់ប្រាប់អញ្ចឹងទៅថ្នាក់ដឹកនាំក្រោមនៅជប៉ុននេះគេថាអូលោកប្រធានមកពួកយើងរៀបចំទទួលណាមានកម្មវិធីទៅប្រមូលគ្នាណាទិញសំបុត្រកប៉ាល់ហោះឲ្យរៀបចំកន្លែងឲ្យដើរដេកប្រមូលមនុស្សឲ្យមកជួបជុំគ្នាទៅដល់គាត់ដើរទៅចូលទៅដល់មានគេឲ្យកម្រងផ្កាទទួលអញ្ចឹងទៅទៅដល់ពេលវេលាត្រូវឡើងឃោសនាការឡើងចោតឡើងអួតបន្តិចទៅចោតបន្តិចទៅណាហើយបន្ទាប់មកទទួលសោមសម្បត្តិបន្ទាប់មកទទួលសោមសម្បត្តិអផុតពីសោមសម្បត្តិទៅនាំប្រពន្ធកូនមានអាមីអាថោងចង់យកចិត្តលោកសំស៊ីលោកប្រធានឥឡូវយើងប្រជុំចប់ណាឥឡូវកន្លែងនេះឆ្ងាញ់លោកប្រធានតោះយើងនាំគ្នាទៅខ្ញុំនិយាយអត់ខុសទេបងប្អូនណាគេប្រជុំគ្នាហើយមានពួកអ្នកអាមីអាថោងគេចង់យកចិត្តគេប្របួលទៅញ៉ាំស៊ូស៊ីទៅគេប្របួលដើរលេងមាត់សមុទ្រទៅនៅសាន់ហ្វ្រាន់ស៊ីស្កូនឹងចង់ឲ្យធាក់ក្បាលខ្ញុំបើញឹកខ្ញុំនិយាយខុសទៅដល់ Modesto ឯទៅដល់ម្ដុំនឹងមានអាមីអាថោងគេថាលោកប្រធានតោះយើងទៅលេងមាត់សមុទ្រខ្ញុំស្គាល់សមុទ្រនេះសប្បាយទៅអាទៅថតថ្ងៃមុននៅសាន់ហ្វ្រាន់ស៊ីស្កូនឹងពួកអាមីអាថោងទៅសាម៉ង់ស៊ីទៅស្គាល់មាត់សមុទ្រកន្លែងទៅនឹងដល់អាមីអាថោងនឹងហើយចង់យកចិត្តលោកប្រធានតោះយើងទៅណាគេចង់បណិបណៈលោកប្រធាននឹងហើយដល់គេថតមួយអញ្ចឹងទៅថតឯងគេពួកហ្នឹងទៅថតឯងគេថាមិនដែលលាក់ទុកទេថតឯងបរោះណាអាហ្នឹងវាអញ្ចឹងបងប្អូនកាលាលោកសំស៊ីគឺឃើញនឹងភ្នែកលើកលែងតែពួកផ្កាប់មុខបើមិនផ្កាប់មុខទេពួកយួនប្រកបដែលវានៅតែក្រាញបំផន់មតិប្រជាជនខ្មែរហ្នឹងណាអរ៉ៃមកបងបាទអរគុណលោកវាសនាបាទបងអេង
บองเอ็งลีตรงว่ากระทัศนะ supplemental social security income บาท is to spend ก็ทาลุยได้เกย์ช่วย social นั่งอะรอดเกย์เอานั่งเกย์เอาจำนายเตาเลือกการจำนายสำคัญโดยมโหบาทน้ำดังเก่านะการรู้นู้บังทลายเตี้ยทลายตึกทลายเพลิงแต่วันนึงนะกอดยิงยังจังดังกอดจังมีในท่าเจ้าไว้เนี่ยได้ยำลุยปากกาอ่อนนึงยกลุยนึงแต่เอาลูกประเทศในลูกประเทศมันกลัวแต่เรย์ลุยเนี่ยได้ยำลุยปากกาจังได้ผัวลุยอ่อนนึงรอดเกย์ช่วยสำรับแต่กดกงการรู้นู้ขนมการจำบักในขนมการรู้นู้โดยทลายมโหบานะตึกเพลิงโดยยำยิงยังนะอดมีนเอาเนี่ยไอ้ยกลุยเตอร์มาโรยปีโรยเตอร์เอาลูกประเทศเนี่ยบางแกดังเรื่องที่นั่นเนี่ยยำลุยให้ยกเตอร์โจลหรือโยบายยังแกดังเรื่องอ่ะก็มีเลยเนี่ยยำยี่นี่มันเหม็นบ่นลายไอ้เนี่ยนะยังยี่ตามฉบับแกดังไทยยี่มีนลุยเตอร์เอาเนี่ยโยบายจังยี่อดบัดจำเตอร์การลุยนั่งเนี่ยแล้วมาใครนี่ทะเลาะปมบุญโรยแล้วกัดนะซ้ำเปิลโรยบ้านผู้ยิ่งนสอจะลุยโจนโยบายนะนะก็มีเลยจะบอกผมว่าบาดสู้ได้ลูกโตสุขาบาดฉบับเก่งจังอะบองเอลีตังฉบับเกย์เอาลุยปากกาลุยจ้านั่งเหนียบจ่ายวีเรื่องสำคัญนี่เหม็นเอาลูกประเทศนั่งดาวมาประมูลจ้านั่งอดบ้านนี่นะคือจังก็เกย์อาจรีพอร์ตนะเกย์อาจพัดดังปูคางโซเชียลเซคูริตี้เกย์อาจพัดดังไอไอบ้านนะว่าจังลูกประเทศเรานั่งกวาดเธอจังเธอไอ้เธอเต้าปานะกับเอาคนเจ้าก็ได้จีประชาวเลือกปอกี้เป๊ะหยัดกี้ขังนะพวกขมายอ่ะเรามาจะนู่นเนี่ยแจ้งเนี่ยดังกี้จริงคลังอ่ะเราเนี่ยนะอาคนเจ้าก็ประมาณมาตะบอสบานั่งมันตำนางไปจีจนขมายเตียงปฏิหามริจนะเต้าจำบอปนเนี่ยมาจะนู่นเนี่ยแจ้งเนี่ยดังกี้บัดพนิกบัดตะจีคลังนะเราจุนการกี้ตรอมบ้านนั่งประหยัดผู้สังคมขมายังเราการปฏิบัติแบบใบบักเนี่ยคลังโซใบปอบองปนก็ชลุกเนี่ยดอยซาเรื่องนโยบายไอ้สู้ท่านเนี่ยน่าได้ผมใบขมายคลังจริงเกกราปฏิกรมลูกซ้ำหลังสี่เนี่ยผมใบขมายคลังจริงเกเราการปฏิเนี่ยผู้เอาขมายวิ่งวันชลุกเนี่ยเจ้าเนี่ยเลียบปอเนี่ยไอ้ยังเธอนโยบายเธอต้องจำมาผมใบเนี่ยไอ้เราปรังเนี่ยไอ้เหื่อไอ้มาปบใบสังคมขมายนอมริกนะผมโมลุยมาปบใบให้ก้มตังครูเนี่ยสนาเชื่อนะก้มเอายกอับเปี้ยลึกที่ไปเชื่อตับไตหุ่นแซนก้มนี่หุ่นแซนประดิษฐ์กายกมาเปล่านะให้ตังครูในเนี่ยสนาเชื่อนะก้มตังครูในเนี่ยลึกที่ไปเชื่อตับไตทับไตนะบ่ลึกที่ไปเชื่อตับไตก้มมาปบใบสังคมขมายนอมริกนะก้มปัดดอกปัดดาลมโนก้มไปเชื่อทัวร์ขมายใบบานอกราบุตรอันนี้เขียนยัยขนมเนียมไปเจียจนขมายมาจะนุ่นได้เกย์มันจังคืนขมายยังใบบักนี่นะกลายเป็นติดประเด็นในไอ้ในโยบายตั้งแต่ยังจำใบชลุกนี่เลียปอขี้ยกขี้เจียสตรายซาเรื่องในโยบายยังมือสกับเบรกสกับเบรกเนี่ยคละต้องบอชนาทอีริพับลิกันขนมครัวซาดมวยนะเนี่ยคละต้องบอชนาทอีคังเดมกรีตเอาตัวบ่อยตรามตัวโกนบ่อยโจบายนั่นเถอะนะอันเมียนปัญหาอันเมียนปัญหาปัญหาทำไมเยอะแต่เธอเนี่ยโยบายจังแต่ประกาศสตรีคนี้ดับใบจังไอ้กรมครูนายนั่งเวียนอ้อมือเถอะปักอัพกี้เถอะแต่เลียบปอกี้ไอ้คลายตัวเชี่ยวมนุษย์กระดับใบไอ้ครูนายนั่งเวียนกรอนบ่านี่คือเชี่ยวเนี่ยโยบายเท่าที่บ่พอดมาเนี่ยยังจังชนะกี้ปลายยุทธศาสตร์ย่อว่าชนะกี้ตัวปัญหาไว้ปะฮะเกย์เธอเจอดำใบอ้อยเกย์กระอ้อยครูนายล้อจะยึดสักเท่าติมพอดสังคมขมายยังแบบใบบักบองพูนนึกน้องสาวบริกอะไรหน้ามุ้ยได้ขมายมันใบบักโลเวลลองบีชซีเอโร่ฮิวสตันยัยปีใบบักโดยสารเรื่องโยบายมืดแพร่ยูชลวกเนี่ยเลยเมินมุกเนี่ยโดยสารเรื่องโยบาย
អ្នកដែលទទួលខុសត្រូវគឺក្រុមលោកសំរងស៊ីពួកពួកនឹងជ្រុលនិយមខ្លាំងពេកណាជ្រុលនិយមមហាជ្រុលនិយមអ្នកឯងស្នេហាជាតិអ្នកឯងចង់ទៅច្បាំងជាមួយលោកហ៊ុនសែនជើងទៅខ្ញុំមិនខាត់ស្អីជើងទៅច្បាំងទៅប៉ុន្តែកុំឲ្យបំបែកសង្គមខ្មែរនៅទីនេះពួកយើងអ្នករត់ចោលសុខប្រទេសខ្មែរទៅហើយយើងចង់អសំសុខនៅទីនេះទៅហើយអ្នកឯងចង់មិនកើតទុកមិនសុខចិត្តរឿងនៅស្រុកខ្មែរចូលទៅស្រុកខ្មែរទៅអ្នកណាខាត់ណាប៉ុន្តែកុំកកូអ្នកដែលគេប្រាថ្នាបានសុខនៅទីនេះឲ្យគេនឹងកើតទុកឲ្យក្តៅក្រហាយទៅជុំជួលរួមជាមួយអ្នកឯងទៅរកងាប់ដល់ស្រុកខ្មែរណាកុំឲ្យទាញគេឲ្យទៅងាប់នៅស្រុកខ្មែរពួកគេរត់មកទីនេះគេប្រាថ្នាសេចក្តីសុខហើយណាអ្នកឯងទៅគោរពឆន្ទៈគេផងគោរពឆន្ទៈគេនៅក្រៅប្រទេសផងកុំមកបំផុសគេដោយសារចង់បានការគ្រប់គ្រងហើយទៅបំផុសគេឲ្យស្អប់គ្នាឆ្លោះគ្នាពេញក្រុងយ៉ាងយើងឃើញស្រុកខ្មែរនៅក្រៅប្រទេសឥឡូវគឺអញ្ចឹងហើយមើលសង្គមយួនមើលដូចខ្ញុំនិយាយជាច្រើនដងយួនកុម្មុយនីសយួនសេរីវាដូចកាឌីយ៉ាងវាពូនគ្នាវាដែលឆ្លោះគ្នាតែឯងកុម្មុយនីសហើយសេរីនេះវាអត់មានឆ្លោះគ្នាទេអាយួនកុម្មុយនីសយួនសេរីរោគស៊ីព្រាតខ្មែរយើងអ្នកនយោបាយទាំងខាងណាខាងណីឆ្លោះគ្នាប៉ុន្តែស៊ីកាទៀវកន្លែងយួនណាសອບយួនប៉ុន្តែស៊ីកាទៀវកន្លែងយួនណាវាអញ្ចឹងណាកូនចៅលោកប្រធានអ្នកគ្រប់គ្រងលោកប្រធានស្អប់យួនប៉ុន្តែហាងមាសកន្លែងយួនទៅហាងមាសយួនស្អប់យួនណាហើយដល់ប្រាប់ថាយើងកុំទៅហាងមាសអាមួយហ្នឹងវាគណៈបកប្រជាជនណាកុំទៅស៊ីបាយកន្លែងរេស្តូរ៉ង់អាមួយហ្នឹងគឺវាគ្រប់គ្រងគណៈបកប្រជាជនមកយើងទៅស៊ីបាយកន្លែងហាងយួនវិញឆ្ងាញ់ជាងចំឥឡូវរវាងគណៈបកប្រជាជននិងហាងអ្នកគ្រប់គ្រងគណៈបកប្រជាជនហើយនិងហាងយួនអាមួយណាល្អជាងមួយណាទោះយ៉ាងណាក៏យួនណាក៏គណៈបកប្រជាជនខ្មែរដូចគ្នាដែរវាក្រាន់បើយកលុយទៅឲ្យយួនសອບមួយណាតិចជាងមួយណាបានពូនឹងគណៈកុំចូលកន្លែងនឹងកន្លែងអ្នកគ្រប់គ្រងគណៈបកប្រជាជនឯងយើងទៅកន្លែងយួនវិញណាបងប្អូនសំគាល់មើលខ្លួនឯងថាខ្ញុំនិយាយខុសត្រូវបាទបាទលោកស្ថានវៀងបាទហ្នឹងហើយឥឡូវអញ្ចឹងឯងបានគេចេះនាំគ្នាបែកទៅយូរយូរទៅគេចូលទៅគណៈបកប្រជាជនអ្នកខ្លះក៏ចូលគណៈបកប្រជាជនទៅអ្នកខ្លះក៏ឈប់និយាយរិះគន់គណៈបកប្រជាជនដោយខ្ញុំឈប់និយាយរិះគន់ខ្ញុំមិនសូវរិះគន់គណៈបកប្រជាជនដូចមុនទៀតព្រោះហេតុអីដោយសារពួកខាងលោកប្រធាននឹងវាជ្រុលពេករវាងគណៈបកប្រជាជននិងសង្គ្រោះជាតិវាទៅជាសង្គ្រោះជាតិនឹងវាជ្រុលជាងគណៈបកប្រជាជនឆ្ងាយណាស់សប្តាហ៍ថ្ងៃនេះបាទក៏យើងរិះគន់ឲ្យលោកសំស៊ីមិនបានសោះណាចោតយើងជេរយើងលៀបពណ៌យើងមានអីមិនមែនឲ្យខ្ញុំអីសំស៊ីលោកហ៊ុនសែនមានតែឲ្យពណ៌ម្ដាយខ្ញុំទៀតលោកហ៊ុនសែនគាត់ថ្នាក់ដឹកនាំគាត់ឲ្យពួរម្ដាយខ្ញុំណាសំស៊ីទទួលលុយពីម្ដាយខ្ញុំបដោយកូនចៅគាត់ឲ្យជេរម្ដាយខ្ញុំណាហើយខ្ញុំភ្លើបើខ្ញុំកូនអកតញ្ញូខ្ញុំគ្រប់គ្រងសំស៊ីណាជេរម្ដាយខ្ញុំទទួលលុយពីម្ដាយខ្ញុំខ្ញុំនៅតែគ្រប់គ្រងសំស៊ីប៉ុន្តែខ្ញុំមានកូនអកតញ្ញូណាលោកហ៊ុនសែនគាត់ឲ្យពូម្ដាយខ្ញុំអរគុណលោកហ៊ុនសែនខ្ញុំគាំទ្រគាត់មិនមែនសំរងស៊ីបកើតក្បាលខ្ញុំទេណាបាទខ្ញុំមិនមែនដូចពូអានោះអស់នោះវារកកាត់កាលម៉ែឪវាដោយសារគាំទ្រគណៈបកប្រជាជនណាខ្ញុំនិយាយត្រង់ហ្មងបាទអូខេឥឡូវសូមមើលខមមិនបងប្អូនអាពួកនឹងវាលៀបពណ៌នយាយរឿងលោកហ៊ុនសែនសត្តានយាយឃោសនាកសលជាពិសេសអារឿងថាលោកហ៊ុនសែនច្រានម្ដាយគាត់ដួលណាស្អីនឹងជាកូនអកតញ្ញូមិនពិតទេបងប្អូនរឿងនឹងអត់ពិតទេប៉ិនគេដើរឃោសនាថាហ៊ុនសែននឹងណាធ្វើបាបម្ដាយណាច្រានម្ដាយខ្លួនឯងដួលអីចេះចុះរឿងមិនពិតលោកហ៊ុនសែនជាមនុស្សកូនកតញ្ញូបងប្អូននិយាយពីឪគាត់ម្ដាយគាត់ឪគាត់ម្ដាយគាត់បើបងប្អូនមើលប្រវត្តិគាត់ឬក៏បានដឹងរឿងខ្លះគ
quá chỉ côn cắt thành nhiều ôi mà đai ôi âu miên pan hai còn là âu quạt dây mà mắt khoao quạt thơ tam âu quạt mà đai quạt dây mà mắt khoao quạt thơ tam mà đai quạt chẳng hai bàn tê và đá chả thay xa quạt nè quạt chỉ côn cắt thành nhiều quạt chui âu mai quạt thơ bon chớ nè quạt chia mà nu lúc con san tam bất quạt mà nu thơ bon đó squal quạt ỏi bùa nâng ỏi từ tam đan quan tích từ chẳng bùa à côn trao lục sa bằng si phẩm man để trao tha lục hôn sai nâng run mai anh đua y nâng hốt đó sa lạp nâng bùa nâng bậc ca ca khô sa có sao thế chia rương bùa nâng cứ tha thao tiệm đó thân nạn nâng khô sa na có sao hốt đó lục hôn mà nay đấy côn yun ỏi ca khô sa na có sao nâng khô sa na có sao vì mà đây nè na sa lạnh côn kê chiên côn ai đấy bò phồn ấy âu kê kìm đăng côn kê âu kê kìm đăng na côn nẹ này nè vô kìm dưới xa mai dưới lử chẳng bàn hạp bụi bà kè à rương khô xa nà xa liếp bò chẳng bàn kìm thà sẵn cổ chết khang lô bà thiên là môn chọp tới chọp thơm đăng về lò mẹp khả mai bà lò bông bà But good morning, look, Kedi Yong. But look, camera, Kai, got tabong, stray picture, tan, a com, throw, re, rotavi ball, chew, peep, sot, tattoo, tear, and mean, jum, neck, poo. But trump, throw, picture, I got, and you throw. Jum, nine, net, com, throw, per chang, sot, poo, mùi kê một mùi kê ba trăm trâu